สวากุมมกันกรรมวิธีลดกระบวนซ่อมรมหลักแทกาปิแวะม้นกรมซอเตอร์บันอนุญาตเอาเตอร์แวะบันต้อขณะไปในกรมเคียวหายในกรมเลื้องร่วมมันตอนเตยเตยพวกยังบ้านผองเอาไปสมัติเพียบไปต่อไปจะยังไม่ทุกบ้านแม่เหมือนแตนแต่ตรอมหัดตั้งชื่อคือชื่อตรอมเลยจังมาในบ้านรอบนักรอนยังตัวบ้านเกือบใจบ้านนี้ก็ทีมเยียร์ซามันตอบบ้านเราจะมวยไอแพดถูกไหมเป็นสกัดกรรมจ้องกล่าวไปกับจนยืมได้เตอร์กันไล่ดันมนุษย์ตูเตอร์สควอตไทยจีสถาบันบังการฉบับปีนัดเลือกสกัดได้เปลี่ยนฉบับหนึ่งทั่วเวียดซาวตระหนักกรรมฉบับจีดามสมาชิกในสถาบันนี้គឺជាអ្នកដែលមានសិទ្ធិបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីនិងបង្ការរដ្ឋាភិបាលក្រៅលទ្ធផលនៃការបោះឆ្នោតជាតិមតិយោបាយធ្វើដំណើរទៅកាន់គោលដៅចុងក្រោយមួយនេះគឺតម្រូវឲ្យប្រជាជនជិះរមាក់កង់3ដែលយើងបានរៀបចំឲ្យចុះសេចក្ដីជូនអ្នកនរគ្នាឥឡូវនេះនាងខ្ញុំ Catherine ព្រមជាមួយនឹង Annie ហើយនឹងមនីរដ្ឋកំពុងតែនៅក្នុងវិមានរដ្ឋសភានៃប្រជាជនអាចកម្ពុជាដែលជាទីកន្លែងផ្ដាច់ព្រាត់នៃកម្មវិធី Loy9 Super Hero ផងដែរសូមបញ្ជាក់ថាក្រុមណាមួយដែលមកដល់កម្មជាដាទី1នេះដំបូងគេគឺជាក្រុមដែលទទួលបានជ័យលាភីអញ្ចឹងយើងចាំទៅមើលថាតើក្រុមណាដែលមកដល់មុនគេយើងដើរទៅចង្វាក់ល្អចាស្អីទេប៉ណ្ណេះក៏ប្រសើរបានហើយអូនមកទៅភេនមុខនេះចិត្តឯងប៉ុន្តែឃើញថាក្រុមខៀវហើយនិងក្រុមសចេញមុនក្រោយគ្នាតែបន្តិចឯងអើបងទូទុំផល109មែនបងហ្នឹងហើយហ្នឹងហើយខ្ញុំចង់ទៅរដ្ឋសភាតាមមកនៅពេលដែលរកឃើញរមាក់កង់3ហើយបេក្ខជនត្រូវឆ្លើយឲ្យត្រូវនឹងសំណួរដែលក្រុមការងារបានសួរព្រោះថាបើអ្នកឆ្លើយត្រូវមួយសំណួររមាក់កង់3នឹងធ្វើដំណើរទៅតាមគោលដៅដែលអ្នកប្រាប់រយៈពេល3នាទីហើយបើអ្នកឆ្លើយត្រូវមួយសំណួរទៀតនឹងធ្វើដំណើរទៅមុខ3នាទីទៀតដូច្នេះអ្នកត្រូវឆ្លើយសំណួរបន្តបន្ទាប់ដើម្បីទៅដល់គោលដៅចុងក្រោយនេះករណីឆ្លើយមិនរួចអ្នកមានសិទ្ធិដូរសំណួរចំនួនតែ2ដងប៉ុណ្ណោះហើយបើអ្នកឆ្លើយមិនត្រូវរមាក់កង់3នឹងឈប់32នាទីទើបអាចបន្តឆ្លើយសំណួរបន្តទៀតបានតាមសំណួរសឹង6តើអ្នកណាខ្លះមានសិទ្ធិទៅបោះឆ្នោតថ្នាក់ឃុំសង្កាត់មនុស្សទាំងអស់មានសិទ្ធិចូលរួមមកការបោះឆ្នោតឲ្យតែគាត់នឹងមានអាយុចាប់ពី18ឆ្នាំឡើងទៅអត់ទាន់គ្រប់គ្រាន់ទេហើយម្យ៉ាងមានទៀតពួកគាត់មិនត្រូវស្ថិតនៅក្រោមពន្ធនាគារមិនជាមនុស្សដែលមានលក្ខណៈគ្រប់គ្រាន់មិនមែនជាមនុស្សវិកលចរិតហើយទៅគាត់មានសិទ្ធិជាតិខ្មែរទៀតហើយគាត់បានចូលជួបបោះឆ្នោតអូខេតោះតើ3នាទីបងការបោះឆ្នោតឃុំសង្កាត់មានអាណត្តិមានអាណត្តិ4ឆ្នាំម្ដងមិនត្រឹមទៅទេអញ្ចឹងត្រូវរងចាំ30នាទីរកទៀតទៅក្រុមខៀវមកមើលក្រុមនឹងវិញម្ដងមើលដៃដាក់ចុះខាងក្រាន់ជាងមុនពេញនឹងគាត់ប្រសើរហើយអត់អីទេអាចបានទៅមុខទៀតយេបានទៅហើយក្រុមលឿងបងឈប់ក្រុមសអដល់ពេលដែលត្រូវឈប់ហើយឆ្លើយសំណួរបន្ទាប់ទៀតហើយអំណាចធំធំនៅកម្ពុជាចែកជា3ធំធំគឺអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការពុះតទៀតពុះពុះទៅជំរឿនប្រជាជនធ្វើឡើងប៉ុន្មានឆ្នាំម្ដងជំរឿនប្រជាជនធ្វើឡើងប៉ុន្មានឆ្នាំបន្តិចទេបងគឺថាបកកាតច្បាប់ពីនិតលើសក្តីព្រៀងច្បាប់ធ្វើនឹងធ្វើវិសោធនកម្មច្បាប់ហ្នឹងទូរស័ព្ទទៅណាឡែនអើយមិនបានជួយរកចម្លើយគ្នាសិនពីនិតលើសក្តីព្រៀងច្បាប់ធ្វើវិសោធនកម្មច្បាប់អត់ឆ្លើយចំនួននោះអត់ជឿគិតគ្នាឆ្លើយទេដល់ម៉ោងលើហើយជំរឿនប្រជាជន10ឆ្នាំម្ដង10ឆ្នាំអបងសម្រាប់សម្រាប់ត្រង់ចុងក្រោយណាអូខេត្រង់ត្រូវបងចូលដំណើរទៅមុខ3នាទីបងតាច្បាប់បងពីនេះសេចក្តីក្រុមលឿងមកដល់រមាក់កង់3ដែរហើយនេះយើងខានអីខ្លះដែលយើងអាចចូលឈ្មោះជាដំណើរនេះចាប់ដើមឆ្លោតចាប់ពីអាយុ25ឆ្នាំអូខេ1តទៀតទីស្តីការគណៈរដ្ឋមន្ត្រីត្រូវអត់បងលើរដ្ឋសភាចានៅមិនទាន់ដឹងថាត្រូវទៅណាទៀតទេចាបងចាចាអញ្ចឹងអរគុណច្រើនបងលើកលាបងអត់ទេកន្លែងនឹងបកកាតច្បាប់គឺទីស្តីការគណៈរដ្ឋមន្ត្រីអូខេអញ្ចឹងអត់ទៅរដ្ឋសភាទេចាបងបាក់ម្ដងសម្រាប់ចិត្តរបស់គ្នាខ្ញុំច្បាស់ដោយសារអត់ទេខ្ញុំជឿតាមខ្ញុំខ្ញុំថារដ្ឋសភាថារដ្ឋសភាអត់ខ្ញុំច្បាស់ដោយសារតែរដ្ឋសភានិងប្រសិទ្ធភាពអត់មានទូនទីបកកាតច្បាប់ទេយល់ទេនិយាយជាខ្មែរណាត្រឹមត្រូវបងទៅ3នាទីចៃយោជំរឿនប្រជាជនធ្វើឡើងប្រហែលឆ្នាំម្ដងឈប់សិនអឺមាន30នាទី10ឆ្នាំមែនទេអ្នកឆ្លើយបានមានតែម្នាក់ទេអ្នកណាច្បាស់គឺឆ្លើយតោះ3 2
okay. Okay. 10 ឆ្នាំ10ឆ្នាំ10ឆ្នាំតទៅមុខទៀតទៅកៅរដ្ឋាភិបាលក្រោយនៃការបោះឆ្នោតឃុំសង្កាត់ជាអំណាចអ្វីអានឹងអញ្ចឹងបងចាបងចាអញ្ចឹងប្រសិទ្ធិមានអញ្ចឹងបងអានឹងមានន័យថាគេមានសិទ្ធិបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីដែរបងឡែនពិតជាអ្នករវល់មែនទូរស័ព្ទតាទេនេះមិនក៏មិនជួយឆ្លើយគ្នាចាវិមជ្ឈការមានមកចកសម្រាប់ចូលឲ្យត្រឹមត្រូវអូខេចាបងអាហ្នឹងហ៎ចាចាសុំសុំសម្រាប់ចិត្តមុនពេលយើងកាន់ទៅយើងនិយាយថាមានមកចកមិនឆ្លើយអាឡើយយើងសួរមុនក្រោយសម្រាប់យកចំនួនហ្នឹងខ្ញុំនិយាយថាហ្នឹងណាចម្លើយយើងហើយសួរក៏មើលឲ្យច្បាស់មើលច្បាស់អត់ចាបងចាអញ្ចឹងមានន័យថាគឺថាទេវិមជ្ឈការចាបងចាអើអញ្ចឹងមានន័យថាកន្លែងធ្វើការទៅឲ្យបងដែលគាត់បង្កើតជ្រើសរើសនាយករដ្ឋមន្ត្រីហ្នឹងណាអរគុណច្រើនបងអញ្ចឹងប៉ុណ្ណឹងសិនឯងបងជម្រាបលាបងបាទប្រសិទ្ធិគឺបាទអើឥឡូវតើអំណាចថ្នាក់ឃុំសង្កាត់ជាអំណាចអ្វីជាអំណាចមជ្ឈការនិងវិសាមជ្ឈការវិសាហមជ្ឈការខោខៅអញ្ចឹង30វិនាទីនៅគៀងនឹងទៀតចាំឡើងតទៀតគេជាអ្នកដែលឆ្លើយត្រូវត្រូវក្រុមលឿងចេញក្រោយគេហើយនៅតែសបាយខ្ញុំជឿជាក់លើបងតុកតុកជឿជាក់នឹងចាប់សំណួរប៉ះឈ្មោះណាដែលពួកយើងចេះតែមកដល់ពីតើក្បាលនេះនៅមានឯករាជ្យមានចំនួនប្រមាណចាំផ្លែតែធ្វើសាសនេះសិនវាមាន2 បើ99 100ខ្ញុំចាំដល់ពីនេះតែខ្ញុំអត់ច្បាស់ទេខ្ញុំបង្កើតថារដ្ឋសភាបងណាចាបងចាអរគុណច្រើនបងចាជំរាបលាបងនេះនេះឆែកហើយកម្ពុជាមិនអានកម្ពុជាអឺភ្នំអេវរេស8848ម៉ែត្រសម្រាប់ច្បាស់ណាច្បាស់ត្រឹមត្រូវបងទៅមុខទៀតតោះទេទៅរដ្ឋសភាបងរដ្ឋសភាមិនឡែនច្បាស់នៅថាត្រូវទៅរដ្ឋសភាអ99ខំអញ្ចឹងចាំ30វិនាទីសិនបាទឲ្យបានគាត់អត់ដឹងអញ្ចឹងកាពុត100ក្បាលអើយចាប់បដហើយអត់អីគេលើសយើងឆ្លៃមកលហូតអញ្ចឹងគេក្រោយយើង5នាទីអចំណោនឹងនេះសំងពីពុទ្ធវៃគឺដោយសារតែដំណើរកោចរបស់ព្រះច័ន្ទដំណើរកោចរបស់ព្រះច័ន្ទបាទអត់ទាន់គ្រប់គ្រាន់អឺរយៈតាមរយៈនាវាផ្សេងផ្សេងដែលធ្វើដំណើរលើផ្លូវទឹកហ្នឹងសូមមក30នាទីរបាំត្រុដិភាគច្រើនគេសម្ដែងក្នុងឱកាសនៃបន់ពិធីបន់ចូលឆ្នាំថ្មីហើយរបាំនឹងមានគោលបំណងគឺដើម្បីបណ្ដាញឧបទ្រពចង្រៃឲ្យជាឲ្យបើវាជាឆ្ងាយចំពោះប្រជារដ្ឋខ្មែរទាំងអស់បងតើទៀតតើនៅក្នុងពិធីបន់ចម្រើនព្រះជន្មឆ្នាំនេះព្រះមហាក្សត្រព្រះវរវាយាមានព្រះជន្មប៉ុន្មានព្រះវស្សា90ព្រះវស្សាសម្រាប់ត្រឹមទៅបងទៅមុខ3នាទីទៀតយេចាប់សពអត់សោះលឿនឡើងចាបងពូអើយអើយខ្ញុំទៅសិនមកខ្ញុំចោះធ្វើចរាចរណ៍ហ្នឹងភ័យដល់ហើយក្រុមសចាំស្ដាប់ចំណោមមួយទៀតតើអំណាចថ្នាក់ឃុំសង្កាត់ជាអំណាចអ្វីដឹងអត់តើអំណាចថ្នាក់ឃុំសង្កាត់ជាអំណាចអ្វីអំណាចអឺណាគេវាឆ្លាក់ខុសទៅខោយកយល់ទេបាទជាអំណាចមូលដ្ឋានជាអំណាចមូលដ្ឋានណាយើងបាទត្រឹមត្រូវទៅមុខបងបាយមិនទេទៀតបងដឹកយូរវិញយើងតែមកសម្លូតដល់ហើយអូខេចាំភៀសភៀសដល់ហើយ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 តាមតំណាងឆ្នាំម្ដង10ឆ្នាំម្ដង10ឆ្នាំម្ដងត្រឹមត្រូវបងទៅមុខអ្នកនួយជំនឿបាត់ឆ្នោតឡើងក្រុមម្ដងណោះយើងត្រូវបោះខាងណោវិញទៀតមកជុំទៀតហូឡើយមួយឃើញហើយដល់មកកោដៅហើយរមាក់កង់3នៅអស់ម៉ោងទៀតពិតជាសំណាងមិនល្អមែនក្រុមសអញ្ចឹងឆ្លើយសំណួរពី3លេងសិននៅក្រែងលោកក្រុមផ្សេងមកតាន់សំណួរលេខ8ណាសុំចាត់ការជាអំណាចអីគាត់សុំដល់សំណួរបងសំណួរលេខ18តើការនេះ2012ឆ្នាំតើខ្ញុំ
ក្រុមប្រឹក្សាឃុំសង្កាត់នឹងប្រព្រឹត្តទៅនៅថ្ងៃខែឆ្នាំណាចាំផ្លាច់ខ្ញុំភាសាខ្ញុំមិនមិនសិនបង4 3 2 1ដល់សួរបងអញ្ចឹងអត់មានសិតដល់ទេបាទមួយនាទីហើយក្រុមគេដាក់យើងឆ្ងាយឆ្លាតក្រុមគេនៅពេលនេះណាទាំងពីរក្រុមនៅមុខរដ្ឋសភាដូចគ្នាក្រោយហ្នឹងមិនដែរចាំយើងអត់ផងឯងមានអារម្មណ៍សុវ័យចិនអូខេចំនួនទី11តាមព្រំវិហារធម៌មានប្រមាណប្រការអ្វីខ្លះជប់សិនព្រំវិហារធម៌មាន4មេត្តាករណាឧបេក្ខាមេត្តាអូខេខ្ញុំឆ្លើយបងព្រំវិហារធម៌មាន4ប្រការគឺមេត្តាករណាមុទិតាឧបេក្ខាអូខេត្រឹមត្រូវខ្ញុំមិនមានអារម្មណ៍ថាខ្ញុំភ័យបន្តិចណាស់សោះគឺនៅតែធម្មតាតិចប៉ះមានជំនឿជឿជាក់ដល់ឈ្នះអត់ខ្ញុំមានអារម្មណ៍ថាខ្ញុំអាចឈ្នះនៅតែ80%ដដែលអឺគេដល់បាត់ហើយអឺគេដល់មុនគេចាប់ហើយចាប់ហើយចាប់ត្រឹមហ្នឹងហើយមានអីទៀតយើងឆ្លើយថាយើងចុះចាំងត្រូវបាត់ស្ដីក្រុមអាយលឿងបាទសួស្ដីបងទាំងអស់គ្នាបាទមានអារម្មណ៍មិនដែរមានអារម្មណ៍សុបាយបាទមែនទេឡើងមកឡើងមែនខ្លួនឯងក្រុមទី3មកដល់ក្រុមទី3ឈិនមានអារម្មណ៍មិនដែរក្រុមទី3អញ្ចឹងអូយមានអារម្មណ៍ថាចាញ់បាត់ហើយតែនឹងតែញប់មែនអត់ចាចាអញ្ចឹងឃើញថាក្រុមអាយលឿងគឺជាក្រុមទី3ប៉ុណ្ណាក្រុមលឿងមកដល់ក្រោយគេហើយចុះក្រុមសហើយនឹងក្រុមខៀវមួយណាមកដល់មុនសំលាក់ទុកសិនចាំទៅមើលអ្នកណាលើកពាននៅក្នុងស្ទូឌីយោបន្ទាប់ពីបានទៅដល់គោលដៅចុងក្រោយគឺរដ្ឋសភាហើយបេក្ខជនលោក9 Super Hero របស់យើងទាំង3ក្រុមត្រូវបានអនុញ្ញាតឲ្យចូលទស្សនាស្វែងយល់ពីរបៀបធ្វើការនិងស្ថាប័នផ្សេងៗនៅក្នុងរដ្ឋសភាការប្រជុំគឺក៏ប្រើប្រសិទ្ធិនឹងទៅទៅខ្លួនគឺមានការដាក់ការគោរពការគោរពការគោរពសូមស្វាគមន៍បេក្ខជន109 Super Hero ចាភាពនេះជាចុងក្រោយពីកម្មវិធី109ក៏មានពានរង្វាន់សម្រាប់ក្រុមអ្នកដែលឈ្នះគឺក្រុមក្អែសចាដែលគាត់គឺជាជើងឯក109 Super Hero របស់យើងឥឡូវនេះសូមសំដែងអបអរសាទរមួយបាទហើយយើងមានវិធីកត់ស្អាតស្អាតរបស់យើងដែលគាត់នឹងយកឲ្យតែម្ដងចានៅពីរង្វាន់បាទលើកបង្ហាញទៅកាន់ទស្សនិកជនតិចមើលបាទបាទអានេះទស្សនិកជនទាំងអស់គ្នាក៏ដូចពួកយើងតែតាមដានពីសកម្មភាពរបស់ពួកគាត់ទាំងអស់គ្នាតែម្ដងភាពឃើញថាបេក្ខជន109 Super Hero របស់យើងគឺសុទ្ធសឹងតែជាអ្នកដែលនៅទូទាំងប្រទេសរបស់យើងទាំងមុខតែម្ដងចាអញ្ចឹងចង់សួរទៅខាងក្រុមដែលឈ្នះបន្តិចអាចជួយប្រាប់អារម្មណ៍នៅពេលដែលបានចូលរួមប្រកួតនៅក្នុងកម្មវិធីរបស់យើងហើយទទួលបានជ័យជំនះអញ្ចឹងមានអារម្មណ៍ថាសប្បាយរីមែនទែនបងពីព្រោះអីបានឆ្នាំកម្មវិធីបាទអញ្ចឹងនេះគឺជាអារម្មណ៍របស់ក្រុមដែលឈ្នះអញ្ចឹងយើងមាន2ក្រុមទៀតដែលគាត់ទទួលបានលទ្ធផលល្អណាចាញ់គេអញ្ចឹងឲ្យចង់ជួបក្រុមខៀវមុនមែនចាញ់គ្រាន់តែមកប្រខិតប្រខិតគ្នាបន្តិចហ្នឹងភាពបាទអញ្ចឹងខាងចង់ជួបខាងក្រុមអាខៀវវិញម្ដងដល់ពេលដែលប្រកួតណាមានអារម្មណ៍មិនដែរមានអារម្មណ៍ថាស្វិតស្វាយមែនទែនព្រោះអីតាមពិតមិនគួរណាចាញ់យើងចាញ់តែបន្តិចហ្នឹងចាចាញ់បន្តិចក៏ចាញ់ដែរណាហ្នឹងហើយអញ្ចឹងបានថាវាមិនសមណាហើយយើងអត់អស់ចាស់ទេចង់ប្រកួតទៀតអញ្ចឹងដែលឡាយក្រុមអាលឿងវិញម្ដងគឺជាក្រុមដែលយឺតជាងគេហើយមកក្រោយគេខ្ញុំនៅតែអារម្មណ៍របស់ខ្ញុំគឺសប្បាយរីករាយណាទោះបីជាខ្ញុំមិនទាន់បានឈ្នះនៅក្នុងកម្មវិធីនេះក៏ដោយបាទប៉ុន្តែខ្ញុំបានចូលរួមកម្មវិធីនេះធ្វើខ្ញុំមានលក្ខណៈមួយថាយើងចេះធ្វើការងារជាក្រុមបាទទោះបីជាក្រុមយើងទៅខុសគោលដៅក៏ដោយប៉ុន្តែយើងធ្វើទៅយើងបានចូលរួមសម្រាប់ចិត្តទាំងអស់គ្នាហើយទោះបីជាគ្នាយើងខុសក៏យើងអត់មានការបន្ទោសអាបគ្នាដែរបាទព្រោះវាគឺជារੂការរួមដំណើរទាំងអស់គ្នាបាទបាទចាចង់សួរថាខាងក្រុមអ្នកឈ្នះចាចង់សួរថានៅពេលដែលប្រកួតនឹងមានភាពលំបាកអត់នៅក្នុងការសហការគ្នាជាក្រុមអញ្ចឹងពីដំបូងគិតថាអត់ទាន់ស្គាល់គ្នាអញ្ចឹងពិបាកតិចដែរបងព្រោះអីយើងមានគំនិតផ្សេងគ្នាយើងមកពីកន្លែងផ្សេងគ្នាមានគំនិតផ្សេងគ្នាពិបាកដែរតែបន្ទាប់មកយើងបន្ទាប់ពីការពិភាក្សាហើយយើងប្រជុំគ្នាមកយើងគិតថាយើងជ្រើសរើសគំនិតមួយដែលស្របនេះគឺអត់ប្រហែលអញ្ចឹងចង់សួរទៅកាន់ក្រុមខៀវម្ដងគឺបងជាតិបាទបងជាតិពេលដែលយើងធ្វើការងារជាក្រុមនេះមានស្បបានជួបផលវិបាកអីគេខ្លះទេបាទសម្រាប់ក្រុមខ្ញុំពេលដែលប្រកួតមានការលំបាកច្រើនបាទគឺវគ្គទី2នៅមុខវត្តបទុមអូចា Promo Season កន្លែងហ្នឹងធ្វើពួកខ្ញុំបាក់មែនតើពួកខ្ញុំអត់ស្គាល់
មិត្តភ័ក្តិនៅទីក្រុងភ្នំពេញច្រើនចាឥឡូវនេះចង់សួរទៅខាងធីរ៉ាដែលនៅក្រុងអាលឿងបន្តិចអាចជួយប្រាប់បាននៅខ្ញុំចាំថាបេសកកម្មមួយដែលតម្រូវឲ្យក្រុមទាំងអស់គ្នាហ្នឹងគឺស្វែងរកមេឃុំស្រីណានៅក្នុងឃុំសង្កាត់នៅក្នុងរាជធានីភ្នំពេញយ៉ាងនេះពេលដែលទៅដល់ឃុំសង្កាត់យើងបានរៀនធ្វើគេខ្លះពីពួកគាត់ដែរពេលដែលខ្ញុំទៅដល់កន្លែងចៅសង្កាត់ហ្នឹងខ្ញុំទទួលបានបទពិសោធន៍ច្រើនដែលតាក់ទងជាមួយនឹងការបោះឆ្នោតហើយតាក់ទងជាមួយនឹងឲ្យយុវជនចេះជួយរៀបសម្ដាប់ធ្នាប់ហើយជួយដល់សង្គមភាពដូចយើងបានដឹងអញ្ចឹងថានៅពេលដែលពួកគាត់បានចូលរួមនៅក្នុងកម្មវិធីរបស់យើងធ្វើឲ្យគាត់បានយល់ដឹងនូវចំណេះដឹងជាច្រើនអញ្ចឹងចង់សួរទៅពួកគាត់បន្តិចថានឹងយកចំណេះដឹងទាំងអស់នោះទៅផ្សព្វផ្សាយយ៉ាងណាដែរនៅក្នុងភូមិឃុំរបស់ពួកគាត់ចាសូមក្នុងខាងនេះយើងខ្ញុំមានគម្រោងផែនការថានឹងផ្សព្វផ្សាយពីអ្វីដែលខ្ញុំបានដឹងពីកម្មវិធីលុយ9សុភហេរ៉ូទៅដល់មិត្តយុវវ័យមិត្តរួមថ្នាក់អ្នកណាទាំងឪពុកម្ដាយទាំងអស់ឲ្យគាត់ចូលរួមយល់ដឹងពីការបោះឆ្នោតពីលទ្ធិប្រជាធិបតេយ្យពីចលនារបស់យុវជនក្នុងការអភិវឌ្ឍសហគមន៍របស់គាត់អញ្ចឹងខ្ញុំនឹងព្យាយាមបញ្ជ្រាបចំណេះដឹងទាំងអស់ហ្នឹងទៅដល់ពួកគាត់អ្វីដែលខ្ញុំចេះខ្ញុំនឹងចែកអ្វីដែលខ្ញុំមានទាំងអស់បាទអរគុណហើយចោះចំពោះបងធីរ៉ាវិញម្ដងតើនឹងយកចំណេះដឹងទាំងអស់នេះទៅចែករំលែកទៅដល់មិត្តភ័ក្តិដូចជាអ្នកនៅក្នុងភូមិយ៉ាងម៉េចដែរបាទសម្រាប់ខ្ញុំពេលដែលខ្ញុំបានចូលរួមកម្មវិធីលុយ9 Super Hero ហើយខ្ញុំទទួលបានបទពិសោធន៍ជាច្រើនហើយខ្ញុំយកអ្វីដែលខ្ញុំទទួលបាននឹងចែកចាយនឹងយកទៅដើម្បីជួយដល់បងប្អូនដែលនៅខេត្តស្ទឹងត្រែងដែលពួកគាត់នៅតាមភូមិបានហើយខ្ញុំនឹងជួយដល់ពួកគាត់ដែរបានចាអញ្ចឹងសូមសួរទៅខាងមីមុំដែលនៅខេត្តកំពង់ចាមជួយប្រាប់បន្តិចបាននេះបាទខ្ញុំនឹងយកចំណេះដឹងដែលខ្ញុំទទួលបានពីកម្មវិធីនេះគឺធ្វើយ៉ាងណាឲ្យយុវជននឹងចេះស្វែងរកចំណេះដឹងបន្ថែមដើម្បីមកអភិវឌ្ឍខ្លួនឯងនិងសហគមន៍របស់ខ្លួនឬក៏សហគមន៍ដែលនៅជុំវិញរបស់ខ្លួននឹងមានន័យថាសហគមន៍ទាំងមូលគឺជាសហគមន៍របស់យើងទាំងអស់គ្នាទោះបីជាយើងនៅខេត្តផ្សេងគ្នាក៏ដោយប៉ុន្តែយើងជាខ្មែរទាំងអស់គ្នាអញ្ចឹងកន្លែងណាដែលជួបផលលំបាកគឺយើងទៅជួយកន្លែងហ្នឹងមុនទៅខ្ញុំគិតថាវាមានផលប្រយោជន៍ចំពោះអ្នកដែលនៅដាច់ស្រយាលផ្សេងផ្សេងដែលមិនទទួលបានព័ត៌មានបាទអរគុណណាស់ត្រឹមត្រូវណាស់អានីចា៎បាទហើយកម្មវិធីយើងក៏មានជាវត្ថុអនុស្សាវរីយ៍ដែលចំពោះការជួបរួមរបស់ពួកគាត់ទាំងអស់គ្នាផងដែរដែលបានចំណាយពេលចូលរួមកម្មវិធីរបស់យើងណាចានិយាយរួមទៅភាពមិនមែនមានតែខាងអ្នកដែលឆ្នាំមានកាដូសម្បីអ្នកដែរអត់បានឆ្នាំក៏មានដែរចាគាត់មានជីវធនឧស្សាហ៍នេះផងដែរណាបាទអរគុណណាចឹងសូមសំឡេងតាដៃមួយចុងក្រោយមួយទៀតមកចំពោះពួកគាត់ទាំងអស់គ្នាចាចាភាពឥឡូវនេះយើងបានរកឃើញថានៅទីបញ្ចប់ក្រុមសគឺជាជើងអាចលុយ9 Super Hero របស់យើងចាសូមសំឡេងតាដៃមួយប៉ុន្តែក៏នៅតែអាចបញ្ជាក់បានដែរថាក្រុម2ទៀតក៏ឈ្នះដែរគ្រាន់តែថាពួកគាត់មកប្រខិតប្រខិតគ្នាបន្តិចទេបាទមែនដែរបាទអរគុណណាស់ទស្សនិកជនទាំងអស់គ្នាពាក់នេះក៏បានដល់ទីបញ្ចប់ហើយប៉ុន្តែយើងនឹងមានពាក់ពិសេសជាច្រើនទៀតជូនដល់ចាំទស្សនាទាំងអស់គ្នាយើងនឹងទស្សនាការរមារីសុនមុំបៃកំណត់ត្រាពិភពលោកនាពេលបន្តិចទៀតនេះស្វាគមន៍មកកាន់កម្មវិធីលុយ9ភាពដូចដែលយើងបានដឹងចឹងថាកម្មវិធីលុយ9របស់យើងបានបង្កើតឡើងដោយយុវវ័យហើយក៏ធ្វើឡើងដើម្បីយុវវ័យផងដែរបាទអេនីចឹងជិះនៅឱកាសនេះផងដែរក៏សូមថ្លែងអំណរគុណទៅកាន់ទស្សនិកជនទាំងអស់គ្នាក៏ដូចជាប្រិមិត្តមិត្តយុវវ័យទាំងអស់គ្នាដែលតែងតែចូលរួមគាំទ្រក្នុងកម្មវិធីរបស់យើងក៏ដូចជាធ្វើការផ្ញើស្នាដៃនិងបង្ហាញពីសមត្ថភាពមកកាន់កម្មវិធីរបស់យើងផងដែរមិត្តភ័ក្តិទាំង3នាក់របស់គាត់លុយព្រោះពួកគាត់បានចូលរួមការរួមម៉ាឌីសុនដើម្បីបំបីកំណត់ត្រាពិភពលោកហើយរូបនេះផ្ញើដោយពេជ្រនិលនៅទីក្រុងភ្នំពេញរីឯលោកជេរ៉ូមីនៅប្រទេសបារាំងវិញក៏លុយដែរគាត់បានគូររូបធ្លុកជាច្រើនរបស់ពិធីករនិងសកម្មភាពរបស់កម្មវិធីលុយ9រូបថ្ងៃលិចនេះបញ្ជាក់ឲ្យឃើញថាអ្នកនេសាទត្រូវរួមរំប្រញាប់មកផ្ទះវិញហើយរូបនេះគឺលុយវាផ្ញើដោយសេរីអមតៈវងបាទហើយយើងខ្ញុំទាំងពីរអ្នកដំណើរកម្មវិធីលុយ9ទាំងមូលក៏សូមធ្វើការថ្លែងអំណរគុណចំពោះបងប្រុសខីពេជ្ររតនៈហើយដែលគាត់បានបង្កើតនៅលុយ9 app ដែលសម្រាប់ប្រើនៅលើប្រព័ន្ធទូរស័ព្ទផងដែរចាភាពហើយយើងក៏សូមអរគុណមែនតើដល់បងស្រីយូស៊ីណាដែលគាត់បានបកប្រែកម្មវិធីលុយ9របស់យើងទៅជាភាសាអង់គ្លេសដើម្បីឲ្យងាយស្រួលនៅសម្រាប់ទស្សនិកជនរបស់យើងដែលគាត់មិនអាចស្ដាប់ជាភាសាខ្មែរបានអញ្ចឹងភាពបាទហើយដែលពិសេសជាងគេគឺយើងសូមអរគុណចំពោះលោកជឿរ៉ាមីដែលគាត់បានគូររូបវិធីកក៏ដូចជាទូសម្ដែងមួយចំនួននៅក្នុងរឿងភាគលុយ9របស់យើងណាដែលជាលក្ខណៈជារូបធ្លុកតុក្កតាហើយឥឡូវនេះយើងចង់ដឹងថាតើ
Jeremy ក៏គូដល់របៀបម៉េចក៏ដូចជាវីដេអូមួយចំនួនតាក់ទងនឹង Jeremy ទៅទស្សនាវីដេអូនោះទាំងអស់គ្នាខ្ញុំបានចូលរួមកម្មវិធីលោក9ប្រតែលោក9គឺជាកម្មវិធីដែលខ្ញុំចាប់អារម្មណ៍ខ្ញុំគូកំណនីចង់បង្ហាញថាខ្ញុំចូលចិត្តកម្មវិធីនេះហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលឃើញយុវ័យខ្មែរចេះការពារនិងចែករំលែកទំនៀមទម្លាប់របស់ខ្លួនសួស្តីទស្សនិកជនទាំងអស់គ្នាឥឡូវនេះដល់ពេលដែលយើងត្រូវជួបនឹងប្រុសឡាដែលជាប្រិយមិត្តកម្មវិធីលោក9របស់យើងដែលគាត់គឺរស់នៅក្នុងសហរដ្ឋអាមេរិកចាឥឡូវយើងទៅជួបគាត់ទាំងអស់គ្នាហើយអញ្ចឹងតើតើអារម្មណ៍របស់បងវិញមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបានជួបបទចម្រៀងនេះបងបាទពិតជាសប្បាយចិត្តណាស់នៅពេលដែលលោក9បានដូចថាមិនប្រកាន់ចំពោះខ្ញុំដោយសារយកបទចម្រៀងរបស់គេយកមកច្រៀងអឺក៏តែពួកគាត់បាច់ជាចូលចិត្តហើយនឹងជួយគ្រប់គ្រងនិងលើកតម្កើងខ្ញុំវិញគឺធ្វើឲ្យខ្ញុំសប្បាយចិត្តណាស់ដែលធ្វើឲ្យខ្ញុំថាដាក់ទឹកចិត្តគឺស្រឡាញ់លោក9បងសង្ឃឹមថាលោក9នឹងបន្តច្រៀងរហូតបងមានពាក្យបញ្ជាក់អ្វីដើម្បីផ្ដាំផ្ញើដល់មិត្តយុវវ័យរបស់យើងក៏ដូចជាទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅលើកញ្ចក់ទូរទស្សន៍នេះអត់បងបាទអឺមើលដំបងអស់ខ្ញុំសង្ឃឹមថាអឺគ្រប់គ្នានឹងខិតខំប្រឹងប្រែងឡើងធ្វើអ្វីដែលយើងស្រឡាញ់កុំតែយើងត្រូវចេះអ្វីឲ្យប្រកបបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាផងបងផងដែរសូមជម្រាបលាសូមស្វាគមន៍មកកាន់ពេលវេលាអស្ចារ្យរបស់យើងទាំងអស់គ្នាទស្សនិកជនទាំងអស់ថាពេលនេះពួកយើងកំពុងនៅណាបើអ្នកបានមកចូលរួមជាមួយយើងកាលពីថ្ងៃសៅរ៍សប្តាហ៍មុនអ្នកប្រកាសជាដឹងហើយថាមានអ្វីកើតឡើងនៅសួនច្បារមុខវត្តបន្ទុំនេះវាគឺជាកន្លែងដែលពួកយើងជុំគ្នារួមមកឌីសនដើម្បីបំបែកកំណត់ត្រាពិភពលោកតាអ្នកគិតថាយើងអាចបំបែកកំណត់ត្រាមួយនេះបានអត់តោះទៅទស្សនាអ្វីដែលពិសេសនោះទាំងអស់គ្នាអ្នកជនទាំងអស់គ្នាខ្ញុំគិតថាទស្សនិកជនទាំងអស់គ្នាប្រហែលជាអាចទាយបានថាខ្ញុំកំពុងតែនៅណាឥឡូវហ្នឹងហើយឃើញថាអាកាសធាតុមុនហ្នឹងគឺអត់ដំណោយផលសោះមេឃខ្យល់ខ្លាំងហើយចង់ភ្លៀងតិចប៉ុន្តែឥឡូវមេឃស្លាស់វិញហើយហើយទស្សនិកជនក៏ជាផាយនឹកស្មានមិនដល់ថាមានមិត្តយុវវ័យយើងចូលរួមច្រើនអញ្ចឹងដែរទស្សនិកជនទាំងអស់គ្នាឥឡូវនេះយើងមានមិត្តយុវវ័យចំនួន800នាក់ហើយប៉ុន្តែដូចដែលឃើញអញ្ចឹងគឺយើងនៅមានមិត្តយុវវ័យជាច្រើនទៀតដែលពួកគាត់កំពុងតែរងចាំចាប៉ុន្តែកុំតន់អត់ទៅណាតិចទៀតចាំយើងមកមើលទាំងអស់គ្នាថាតើមានមិត្តយុវវ័យយើងចូលរួមរមារីសូនទាំងអស់ប៉ុន្មាននាក់ប៉ុន្តែឥឡូវហ្នឹងយើងទៅសួរសំណួរពួកគាត់មួយចំនួនសិនសួស្ដីទាំងអស់គ្នាសួស្ដីបងចាអញ្ចឹងមកតែប៉ុណ្ណឹងនេះអីអូមកច្រើនទៀតតែគេទៅក្នុងបានខ្លះហើយបាយជាម៉ានអ្នកដែរតែជា50នាក់70នាក់ឃើញថាមេជិតភ្លៀងហើយគាត់ថាពួកយើងអាចធ្វើបានអត់បានប្រកាសទេប្រកាសសុំហោមួយដើម្បីកម្មវិធីលោកសុំសួរមួយឈ្មោះគេដែរខ្ញុំឈ្មោះសុកណាបងសុកណាសុកណាមកពីខេត្តណាខ្ញុំមកពីខេត្តកណ្ដាលគាត់ថាពួកយើងអាចធ្វើបានទេចាមែនបងចាអញ្ចឹងសុំហោដើម្បីកម្មវិធីលោក9យើងមួយទស្សនិកជនទាំងអស់គ្នាក្រៅពីមិត្តយុវវ័យរបស់យើងគឺនៅមានក្រុមតារាចម្រៀងរបស់យើងតែពួកគាត់ធ្លាប់បានចូលនៅក្នុងកម្មវិធីលោក9របស់យើងឯងហើយថ្ងៃនេះពួកគាត់បានចូលរួមនៅក្នុងការបំបែកកំណត់ត្រាពិភពលោករបស់យើងឥឡូវចង់ដឹងយ៉ាងណាតោះទៅជួបគាត់ទាំងអស់គ្នាសួស្ដីបងប្អូនទាំងអស់គ្នាចាឃើញថាទស្សនិកជនធ្លាប់ស្គាល់ថាក្រុមរបស់គាត់គឺជាក្រុម animation ចាចង់សួរបងបន្តិចថាតើបងមានអារម្មណ៍មិនដែរនៅក្នុងការចូលរួមក្នុងការបំបែកកំណត់ត្រាពិភពលោករបស់យើងក្នុងថ្ងៃនេះបងបាទក្នុងថ្ងៃនេះពួកយើងទាំងអស់គ្នាមានអារម្មណ៍សប្បាយទេហើយរំភើបមែនទែនព្រោះអត់នឹកស្មានមិនដល់ទេព្រោះអត់ដឹងអត់ដឹងថាកម្មវិធីមានអីខ្លះអញ្ចឹងបងចាប់តែពេលមកឃើញមានកម្មវិធីអញ្ចឹងមានអារម្មណ៍សប្បាយហើយរំភើបហើយចង់ឲ្យប្រទេសខ្មែរយើងឬក៏ទីរងរបស់យើងមានកម្មវិធីអញ្ចឹងជារៀងរាល់ឆ្នាំលយ9សួស្ដីបងប្អូនទាំងអស់គ្នាអូយឃើញថាគ្នាច្រើនថ្ងៃនេះចូលរួមក្នុងការបំបែកកំណត់ត្រាពិភពលោកមែនទេបងបាទបាទបាទចាចង់សួរបងបន្តិច
កាលពីដំបងបងមានរំពឹងថាមានមិត្តយុវ័យចូលរួមច្រើនអញ្ចឹងឯងបងហួសពីការសបិនរបស់ខ្ញុំទៅទៀតឃើញថាមិត្តយុវ័យរបស់យើងកើនឡើងដល់ជាង 1,000 នាក់ប៉ុន្តែអានេះគ្រាន់ខ្ញុំរាប់ធូរធូរហ្នឹងអត់ទាន់ដឹងច្បាស់ទេហើយឡើង9មួយមកទស្សនិកជនទាំងអស់គ្នាមិញបានឃើញហើយម៉ែនេះពីការចូលរួមរបស់មិត្តមិត្តយុវ័យរបស់យើងពួកគាត់បានមកចូលរួមយ៉ាងកុះកោចាំមែនតើមកតាមខ្ញុំដឹងត្រួសត្រាឃើញថាមានជាង 1,000 នាក់ប៉ុន្តែយើងអត់ទាន់ដឹងលទ្ធផលច្បាស់ហើយបន្តិចទៀតយើងនឹងទៅរាប់ទាំងអស់គ្នាចូលថ្មីអាចបំបីចំណត់ទៅដល់ពិភពលោកបានអត់បានហូរខ្លួនទៅមកគ្នាឃើញថានេះគឺជាលើកទី1ហើយដែលយុវជនកម្ពុជាយើងបានសហការគ្នាជាច្រើនបែបនេះប៉ុន្តែចំពោះទស្សនិកជនដែលមិនបានចូលរួមកុំអាក់អន់សុពន្ធចិត្តអីបើទោះជាកម្មវិធី09តាមរយៈកញ្ចក់ទូរទស្សន៍នឹងត្រូវបានបញ្ចប់នៅក្នុងឆ្នាំនេះក៏ដោយហើយយើងនឹងសន្យាថានឹងនាំយើងមកនៅអ្វីដែលថ្មីលយនិងផ្លែកដើម្បីធ្វើជាមួយគ្នាបន្តទៀតបាយបាយលើទាំងដីសំបងបាយក្រុមយ៉ាងជាសំណាងរបងខ្មែរជំនាន់ក្រោយសូមពួកយើងកុំបន់ដែរបណ្ដោយខំប្រឹងអឹងហែលហើយបន្តពីដូនតាយើងគួរស្រឡាញ់គ្នាយើងគួរយំយល់គ្នាសូមគីអោយខ្លាចជាក្រុមតែមួយemotion ខ្មែរមិនអន់ទេណា they have a time have a stay I'm a cheat my joy I'm a proud because today ខ្មែរមានតែ pride when you want អ្នកខ្លះហានគេណាយើងបានផ្ញើរូបថតវីដេអូនៅតម្រូវការផ្សេងៗដែលបង្ហាញពីការរួមរបស់យើងទៅកាន់ Guinness ដែលជាគណៈកម្មការទទួលស្គាល់កំណត់ត្រាពិភពលោកហើយយើងនៅតែរងចាំលទ្ធផលដែលចេញក្នុងពេលឆាប់ៗនេះអញ្ចឹងសូមរងចាំតាមដានពីព័ត៌មាននេះជាមួយគ្នាយើងនឹងប្រាប់ទស្សនិកជនតាមរយៈគេហទំព័រ Facebook និង Loy9 តាម YouTube បាទការទទួលស្គាល់ពីគណៈកម្មការកំណត់ត្រាពិភពលោកគឺជារឿងសំខាន់មួយហើយតែអ្វីដែលសំខាន់មួយទៀតគឺការទទួលស្គាល់និងការចូលរួមពីមិត្តយុវវ័យរបស់យើងដែលធ្វើឲ្យប្រតិការដ៏អស្ចារ្យនេះកើតមានឡើងហើយយ៉ាងណាក៏ដោយយើងក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់មិត្តយុវវ័យរបស់យើងទាំងអស់ដែលបានចូលរួមជាមួយនឹងពួកយើងនៅក្នុងថ្ងៃនេះហើយសម្រាប់រាល់ការចំណាយពេលវេលាក៏ដូចជាការខិតខំប្រឹងប្រែងរបស់ពួកគាត់ពិតជាមានតម្លៃយ៉ាងខ្លាំងសម្រាប់កម្មវិធីរបស់ពួកយើងហើយយើងពិតជាអរគុណខ្លាំងណាស់សម្រាប់ការចូលរួមរបស់អ្នកទាំងអស់គ្នាបាទតែឥឡូវនេះយើងទស្សនាកម្មវិធីរបស់យើងជាបន្តទៀតកែស្ពេងឃើញថានេះគឺជាសប្តាហ៍ចុងក្រោយនៃកម្មវិធី09របស់យើងហើយចា
បាទហើយកម្មវិធីរបស់យើងក៏សូមអរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការជាដៃគូស្ថាប័ននានាក៏ដូចជាលោកគ្រូអ្នកគ្រូក៏ដូចជាអ្នកលោក9របស់យើងជាពិសេសគឺប្រជាពលរដ្ឋខ្មែរយើងទាំងអស់តែម្ដងព្រោះថាបើសិនជាគ្មានអ្នកទាំងអស់គ្នាទេកម្មវិធីលោក9របស់យើងក៏មិនអាចដំណើរការបានមកដល់សព្វថ្ងៃនេះផងដែរចា៎ហើយខ្ញុំក៏សូមអរគុណដល់ទស្សនិកជនម្ដងទៀតអស់ពីបេះដូងហ្មងព្រោះថាអត់មានទស្សនិកជនណាកម្មវិធីលោក9យើងក៏អត់មានថ្ងៃណាបាទខាត់វិញប៉ុន្តែអីខាត់វិញកម្មវិធីរបស់យើងក៏មានបន្តតាមរយៈគេហទំព័រក៏ដូចជាលោក9តាមវិសុចា៎ហើយលោក9តាមវិសុនឹងថ្ងៃស្អែកនឹងជជែកក្រោមប្រធានបទលោក9មានន័យយ៉ាងណាសម្រាប់អ្នកចា៎ហើយទស្សនិកជនក៏អាចចូលរួមជាមួយកម្មវិធីលោក9របស់យើងតាមរយៈគេហទំព័រគឺ www.loy9.com.kh ផងបាទដូច្នេះបើសិនជាលោកអ្នកមានដូចជាមតិយោបល់ផ្សេងផ្សេងក៏ដូចជាស្នាដៃក៏អាចចូលរួមជាមួយកម្មវិធីលោក9របស់យើងតាមរយៈគេហទំព័រផងដែរនិយាយពីស្នាដៃអញ្ចឹងទស្សនិកជនអាចបង្កើតជាក្រុមភ្លេងហើយពួកគាត់អាចនិពន្ធជាបទចម្រៀងដែលថ្មីហើយពីរោះហើយបង្ហាញនៅលើគេហទំព័ររបស់យើងក្រុមការងាររបស់យើងនឹងជ្រើសរើសដើម្បីបង្កើតជាវីដេអូបទចម្រៀងជូនដល់ពួកគាត់បាទ Catherine ហើយនេះជាពេលវេលាចុងក្រោយដែលយើងត្រូវលាទស្សនិកជនហើយខ្ញុំអត់ចង់បាយពីទស្សនិកជនសោះបើតាមខ្ញុំចាំដូចទុំតែបានថ្ងៃមុនសោះពួកយើងមកថតវគ្គទី1បាទឥឡូវដល់ចុងក្រោយបាទឥឡូវដល់ពេលដែលយើងត្រូវនិយាយថាជម្រាបលាហើយចា៎ហើយសូមអរគុណដល់អង្គការ UNDP យ៉ាងជ្រាលជ្រៅដែលបានផ្តល់ជាមូលនិធិដល់កម្មវិធីលោក9របស់យើងបាទជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អផងដែរចា៎ហើយកម្មវិធីលោក9នឹងសន្យាថានឹងនាំយើងមកនៅអ្វីដែលកាន់តែថ្មីកាន់តែប្លែកនិងកាន់តែលោយនៅដើមឆ្នាំ2013បាទត្រូវចងចាំថាយើងទាំងអស់គ្នាលោក9រីករាយសួស្តីបាយបាយយេ